Nooit meer bang! Mm, mong trâu ta tư. Ui. À. À. Đã chết. Kru. Chu chu ខ្ញុំតិចបានគ្រូ។អឈប់ឈប់ខ្ញុំចង់ឡើងវាយយកលុយអាទិត្យក្រោយឡើងជ្រៀងគ្រូជួយជួយបានទេអត់បញ្ហាធ្វើមិនកុំឲ្យអាខ្ទេចមុខខ្ទេចមាត់ហ្នឹងគ្រូសម្រាប់គ្រូអត់បញ្ហារឿងហ្នឹងតូចបំផុតសម្រាប់គ្រូមកឥឡូវលោកគ្រូធ្វើមិនអាចជួយខ្ញុំបានគ្រូធ្វើមិនក៏ដល់កុំឲ្យកុំឲ្យប៉ោងមុខហើមិនជ្រៀងអត់កើតហើយមើលមុខគ្រូហ៎តែឆ្នាំបាយអត់អត់មានទេគ្រូមានបាល័យការពារកំដាក់ដៃមែនទេមកគ្រូខ្ញុំបាត់ប្រកាបាត់ជឿនសាយមើលអូយអាយវាយវាយអញតោះអាសុបបល័យមកអាយវាយអឺមិនអូនថៃកាទេអត់អត់អីទេលោកគ្រូអើខ្ញុំនឹងរវល់លោកគ្រូមើលមើលមាត់ស្រលគ្រូដូចនឹងផងដូចនឹងផងពិធីចិត្តវិជាសម្រាប់ទំនន់ហូបែអាពិធីអីចិត្តវិជាហ្នឹងអាចធ្វើស្គមមែនអីបានប្រកាសជាបានព្រោះអីអ្នកជំនឿខ្ញុំច្រើនណាស់ទទួលបានជោគជ័យលោកទុកចិត្តលើខ្ញុំហ៎ប៉ុន្តែនោះអញ្ចឹងអានឹងគេធ្វើមកអឺដំបងលោកត្រូវគិតថាខ្លួនឯងមានទុកជំនឿមហារីកដំណាក់កាលចុងក្រោយដែលជាបាបជាបន្ទាប់មកលោកនឹងពិបាកចិត្តបាយអត់បានដេកមិនលក់ទាំងអស់ហ្នឹងឯងដែលធ្វើឲ្យលោកស្គមបានសម្រេចពិធីដែលមានប្រសិទ្ធភាពជាងបែកមាត់ស៊ីបាយអត់កើតណាអូមៃគឺទីលោកឯងស្គមដូចជានឹងផងដូចជានឹងផងបងហាងកៅអូស្អាតបងថៃកាមើលអីដែរបងនៅក្នុងហាងហ្នឹងមានលក់ទូទឹកកកអត់មិនលក់កៅវាសួរទូទឹកកកកោមកអត់មានទេមានតែតែកៅសង្សារខ្ញុំគេដឹងហើយតែគ្មានទូទឹកកកប៉ុន្តែចាឯងគួរតែសួរថាចេះត្រូវការកៅប្រភេទអីបានវាត្រឹមត្រូវថ្ងៃក្រោយសួរចិត្តចិត្តផងកុំចេះតែសួរត្រូវហើយអត់អីទេបងអញ្ចឹងអញ្ជើញចូលមកមើលកៅអៅសិនណាបងគេដឹងហើយជួយយកអៅមនេះឲ្យសង្សារខ្ញុំលន់បន្តិចចាចាកៅអញឯងអញកៅវិញម្ដងចាំមើលណា
ត់ម៉ែអូយអូនចូលបងត្រឡប់ហ្នឹងអីស្អីគេស្អីគេហេតុអីស្នាមព្រឹងជាប់នៅកញ្ចឹងកបងឯងហ៎ក្រែគេមកដឹងគេថាស្ដីឲ្យគេនឹងមកខ្ញុំឲ្យស្ដីឲ្យគេនឹងមកខ្ញុំតែប៉ុតទាំងពីរអ្នកនោះលួចតលកអាលួចថើបគ្នាសោះម៉ែអីគេអាហ្នឹងស្អីគេហ៎ក្រែអីបងដឹងអីផងហ្នឹងស្អីគេបងដឹងអីអត់ជិះនឹងផងអូយជិះនឹងផងអើហើយឯងមកហាត់នឹងឯងសម្ដែងច្បាស់លាស់ហើយមិនចិត្តស្បាយទេគ្រូបាទអើល្អអញ្ចឹងដាល់ជាមួយគ្រូសាក់កម្លាំងនេះបាយស្ទើមែនដល់ខ្លាំងៗមើលវ៉េហើយកំឡុងឯតណាអស់ហើយបាយឲ្យខ្លាំងមើលអានេះស៊ីបាយខាត់ដល់បាយមែនហ៎ហើយអត់ទេហេអោប្រៃអូនបានថ្ងៃដំបូងហាត់ប៉ុណ្ណឹងបានហើយអញមើលតែឯងដូចហត់ហើយណាដៃហ៎ឯងទៅស្ទៀងឆ្នាំផងទៅហើមបាយខ្ញុំគាត់បោហើយជិះនឹងផងដូចជានឹងផងកំដៅក្នុងខ្លួនលោកគឺថាឡើងចុះឡើងចុះអប្រកដីបាទបាទហើយណាមួយទៀតខ្ញុំគិតថាលោកគាត់តែចំណាយពេលមកពិគ្រោះជាមួយនឹងមន្ទីរពេទ្យបានយ៉ាងងប់បាទបាទហើយខ្ញុំគិតថាលោកគូកុំសម្រាកច្រើនបានទេថាគេងច្រើនពេកព្រោះកាលណាគេងច្រើនពេកដល់គ្មានលំហាត់ប្រាណវាអាចធ្វើឲ្យឈាមយើងរត់អត់ល្អហើយកាលណាដែលឈាមយើងរត់អត់ល្អវាអាចធ្វើឲ្យយើងមានជំងឺស្ទះសរសៃឈាមបាទហើយលោកគូតែមានលំហាត់ប្រាណឲ្យបានច្រើនបាទអ្នកនាងក៏ចឹកដែរខ្ញុំគិតថាកុំញ៉ាំអីច្រើនពេកព្រោះកាលណាដែលញ៉ាំអីច្រើនពេកគឺវាធ្វើឲ្យយើងធាត់បាទធាត់គឺអត់ស្អាតវាគឺគាត់ទាំងធាត់ចឹងបាទបាទចាំយល់ហើយលោកគ្រូប៉ែតតើមានវិធីអាចជួយមិត្តប្រុសរបស់ខ្ញុំបានអត់អ្នកនាងត្រូវដឹងថាមិត្តប្រុសរបស់អ្នកនាងពិបាកកាយណាស់ហើយពិសេសនោះគាត់ក៏ពងតាំងខ្លួនឯងជាដុកទ័រអញ្ចឹងអ្នកនាងត្រូវតែបញ្ចាត់ការពារគាត់ធ្វើម៉េចកុំឲ្យគាត់នៅក្បែរមជុលច្រើនឬក៏សរាងវាអាចប៉ះពាល់ឬក៏មានគ្រោះថ្នាក់ទៅដល់អ្នកជិតខាងយើងអូយអើយបាក់ចាក់ដំណាំចាក់ដំណាំចាក់ដំណាំអូយចាក់ដំណាំអើយអូដូចជានឹងផងដូចជានឹងផងបងមើលនេះ
កែដែរនាងខ្ញុំចង់កំងកាហ្វេមួយកែវអូបាទហើយយកស្ករ 100% បាទចាំតិចនាងណាដល់មកផ្លែមកដល់អរគុណច្រើនបងបាទអរគុណនាងនេះកាហ្វេអរគុណច្រើនអស់ប្រហែលបងអឺថ្ងៃនេះហាងខ្ញុំ discount 20%អញ្ចឹងគិតលុយតែ2ដុល្លារ 20% តិចម៉ែ 50% បានអត់អត់បានផងកែខ្ញុំថា discount បានតែ 20% ទៀតនាងចុះតកែបងឯងក៏គំរិះមកម៉េះឥឡូវ 20% ខ្ញុំអត់យកទេដល់តចុះ 50% បានខ្ញុំយកបើមិនព្រមយកកាហ្វេនឹងទៅវិញចុះហើយប្រាប់តកែបងឯងផងណាអូនអឺអូខេនាង 50% ក៏ 50% ចុះឥឡូវខ្ញុំសុំកែកាហ្វេទៅមកនាងចឹងយកវិញណាអរគុណម្យ៉ាងណេះតាគេឥឡូវ50% គ្រប់កន្លែងតែ 20% កន្លែងខ្លួនឯងមួយមិន 50% ចិត្តលុយដល់ពាក់កណ្ដាលទេអូខេជើញនេះបាទដូចជាលឹងផងដូចជាលឹងផងចាកូនមិញជនហោះវាអាចហោះបានជាងម៉ែអូមកពីវាមានគ្រឿងគ្រប់ហ្នឹងណាកូនចុះតបាំងម៉ែអូមានគ្រឿងមិនក៏អាចហោះបានជាងម៉ែចេះតែសួរហ្មងកូនអូតបាំងម៉ាក់មានគ្រឿងគ្រប់មានមកហោះហើយតែនេះវាអាចនឹងហោះធ្វើក្បាលគេសេងណាកូនអូចេះតែកុហកកូនណាវាមិនអាចទៅរួចទេអូមកហូកអាចូលក្រៅគេឆ្លៀតទៀតអ្ហ៎ឆ្លៀតថតរូបគេតោះបែកកែអញនួយអាកាចាំដូចជានឹងផងដូចជានឹងផងអូនអូនឯងខឹងមកហឹងអីបងអត់យល់នេះខ្ញុំឈប់ជឿយើងទៀតហើយនេះថ្ងៃនេះបងវិថីធ្វើឲ្យដានឯងអូនបានមិនតាមបងយើងទេកុំសង្ឃឹមហីពេលគេអត់មកតាមបងយើងហើយហើយខ្ញុំមែនក្តៅតែញោមទេលោកក្តៅដែរដូចជានឹងផងដូចជានឹងផង